រថយន្តធំធំបុកម៉ូតូសណ្ដោងរមាក់ស្លាប់ម្នាក់រងរបួសធ្ងន់ចំនួន3នាក់យ៉ាងហោចណាស់មនុស្សចំនួន បុកជាមួយនឹងម៉ូតូសណ្ដោងរមាក់ដឹកឈើហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង12:51ថ្ងៃទី4ខែវិច្ឆិកាម្សិលមិញនៅលើកំណត់ផ្លូវជាតិលេខ61ភូមិព្រែកក្តាម1ឃុំកោះចិនស្រុកពញាឮខេត្តកណ្ដាលលោកប្រេសណៃតូដួងតេងអធិការស្រុកបានឲ្យដឹងថាករណីគ្រោះថ្នាក់នេះបង្កឡើងដោយរថយន្តដឹកទំនិញធំធំមុនពេលកើតហេតុមានម៉ូតូ រមាក់ដឹកឈើមួយគ្រឿងគ្មានស្លាកលេខបានឈប់ចាក់សាំងនៅចំណុចកាត់ហេតុគ្រឿងនោះស្រាប់តែមានរថយន្តមួយគ្រឿងម៉ាកហ៊ីយុនដាយពណ៌សពាក់ស្លាកលេខភ្នំពេញ 19 ឆ្នាំជាអ្នកបើករ៉ឺម៉កទី2ឈ្មោះអ៊ិនសផលភេប្រុស21ឆ្នាំជាតកងរថយន្តទី3ឈ្មោះអ៊ិនធីភេប្រុស21ឆ្នាំជាកម្មករនិងទី4ឈ្មោះតុងសេងរីហើយសាន់ភេប្រុស21ឆ្នាំជាប្រូឡានដែលស្លាប់ក្រោយកាត់ហើយសមត្ថកិច្ចជំនាញបានចុះវង្វេងបញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យចំណែកសាកសពត្រូវបានក្រុមគ្រួសារទទួលយកធ្វើបុណ្យតាមប្រពៃណី